Welcome everyone. Today I'm doing a tour on my garden. ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្អួតដំណាំក្រោយផ្ទះនៅរដ្ឋ Michigan នៅស្រុកអាមេរិកណាកន្លែងនេះវិញម៉ាក់គាត់ដាំកូន spinach កូនថៃថាវហើយនឹងននោងជ្រុង In this garden bed, my mom planted spinach, loofah, but that's the name of that loofah, finger radish or daikon, finger daikon, and curly lettuce. This is what a curly lettuce look like. នេះគឺជាដើមស្ពៃក្រញាញ់ណា And this is an update on my garden bed. Nôm trông này mình đập trào nèបងប្អូន នៅកន្លែងនេះខ្ញុំដាំស្ពៃក្រញាញ់នេះគឺកូនស្ពៃក្រញាញ់ curly lettuce នេះគឺដើម spinach ហើយខាងនេះ radish ថៃថាវទូចនេះគឺជាននោងហ្នឹង This is that loofah. See how it had little loofah coming out already. It's not even long yet, but it's growing. Look at that. In this pot, we plant hairy melon. ផើងមួយនេះយើងដាំត្រឡាច ចំណែកមួយនេះវិញយើងដាំត្រប់ In this pot we grow eggplants. And all of that is eggplant in the front row. នៅជួរខាងមុខនេះយើងដាំត្រប់មានត្រប់ស្រួយត្រប់ពណ៌ស្វាយត្រប់ក្តរគោ eggplant Asian crispy eggplant កន្លែងនេះវិញខ្ញុំដាំ cucumber melon ក្តឹបត្រសក់ប៉ុនកូនដៃមេដៃម្លេចម្សិលមិញ ដើមកូនត្រសក់នេះបើយើងធ្វើទ្រើងឲ្យខ្ពស់ឡើងខ្ពស់ប៉ុន្តែយើងបេះអត់បានណាហើយខ្ញុំធ្វើទ្រើងទាបហើយទ្រើងនេះយើងទិញពីផ្សារហើយយកមកដាក់ឲ្យដើមកូនដើមត្រសក់នឹងឲ្យដុះដើមត្រសក់នេះដុះលឿនណាស់បងប្អូនស្រួលដាំទៀតខ្ញុំមកលេខអីទុកតាម៉ានប្រហែលប៉ុណ្្នឹងឯង5 មួយផើងនេះខ្ញុំដាំ6ដើម On this side we grow long bean snake bean ចំណែកនេះខាងនេះវិញខ្ញុំដាំសណ្តែកគួរអត់ទាន់ធ្វើទ្រើងទេបងប្អូនរវល់ធ្វើអីផ្សេងទៀត I haven't made a trellis for it yet because I was busy doing something else. ហើយយើងដកដើមវីត ដើមស្មៅដើមជីមិនបានកា
pull all this wheat. This is Asian corn ចំណែកខាងនេះវិញយើងដាំពោតអាស៊ីយើងគេពោតទាំងអស់ all that are corn Thai pepper plant ម្ទេសហឹរជីសឬក៏ជីប្រហើរខុសគ្នាពីជីក្រហម is different from ជីនាងនួនស្លឹកគ្រៃស្លឹកគ្រៃនេះខ្ញុំដាំពីឆ្នាំមុនណាហើយយកផើងដាក់នៅក្នុងផ្ទះ That's lemongrass that I planted last year and I brought the pot back inside during winter time. Now I brought it outside. We complete this trellis and garden bed ទ្រឿងហើយនឹងកន្លែងដាំដំណាំយើងធ្វើហើយចំណែកខាងនេះវិញម៉ាក់ខ្ញុំក៏ដាំខាត់ណា On this side of the bed my mom planted Chinese broccoli and loofah ហើយនឹង nonong and cucumber ហើយនឹងត្រសក់ចំណែកកន្លែងនោះក៏ដាំពោត As a corn is Asian corn it's different from American corn ពោតអាស៊ីយើងវាខុសពីពោតអាកែងផ្លែទូចៗទេ It has small ear It tastes different too ជួចរបងហ្នឹងក៏ដាំពោត By the fence my mom grow Asian corn That's pumpkin right there ហ្នឹងល្ពៅត្រសក់ cucumber ត្រសក់ស្រូវនេះត្រសក់ស្រូវដែរត្រសក់ស្រូវដែរនោះក៏ត្រសក់ស្រូវដែរហើយនៅខាងនោះគឺជាសណ្តែកគួរ That's long bean